នេះពរមានមួយទៀតហើយបាទគឺប្រពន្ធរត់ចោលតាមប្រុសថ្មីបាទដេកប្តីដេកឲ្យបាទដបស្រាបាទគឺជីវិតគ្រួសារគឺតែតែអញ្ចឹងឯងបាទប្រហែលជាមានបញ្ហាអីខាងក្នុងដែលយើងអត់ដឹងឥឡូវយើងតាមដានទាំងអស់គ្នាបាទជប់អាបន្ទោសខាងណាបាទតាមដានទាំងអស់គ្នាសិនហើយចាំរឿងរ៉ាវយ៉ាងណាចាំយើងវែកញែកដល់ខ្លួនឯងបាទកុំដាក់ពងពមមានកដាក់ថាប្រពន្ធហូតចោលតាមបោះថ្មីប្តីដេកអោបប្រុសស្រាបែរជាបន្ទោសខាងស្រីទៅវិញយើងអត់តន់បន្ទោសណាបាទមកចង់ដឹងច្បាស់តាមដានស្ដាប់ខ្ញុំតិចសិនណាបាទអូខេបាទតាមដានជាមួយខ្ញុំបាទបាទប្តីប្រពន្ធស្រឡាញ់គ្នាបាទល្មោតស្អិតល្មោតទៅណាបាទបាទដេកអោបទ្រូងជាមួយគ្នាក៏ដែរបាទបើមានភាគីណាបាទងប់ងល់នឹងលបាយបាទច្បាស់ជារលាយទ្រព្យសម្បត្តិរហូតបាទខូចខ្លួនខូចប្រាណបាទតួយ៉ាងបាទបរោះម្នាក់នេះបាទយកបាទប្រពន្ធប៉ះស្រីលែងបាទលែងលបែងបាទស៊ីសងបាទកាប់មុខបាទលក់ដីលក់ស្រែបាទកែអកអីអស់លេងហ្មងបាទហើយចុងក្រោយបាទផាត់ប្តីបាទរត់ទៅតាមប្រុសថ្មីបាទបាត់បាទស្រមោលបាទធ្វើឲ្យប្តីឈឺចិត្តបាទស្អិតទ្រូងបាទដេកអោបដបស្រាបាទស្ទើរខ្លាចជាមនុស្សវិកលចរិតទៅហើយបាទបាទបាទលោកបាទមៃហមបាទអាយុ40ឆ្នាំបាទរស់នៅក្នុងភូមិបាទរុស័យបាទមួយគុំបាទឃុំអូសារាយស្រុកត្រាំកក់ខេត្តតាកែវបាទខេត្តតាកែវបាទបានរៀបរាប់ទាំងបាទបាទស្អិតបាទទាំងស្អុយស្អិតបាទបាទទាំងស្អុយក្លិនស្រាបានសុំទោសបាទមោងថាមានន័យថាគាត់និយាយទាំងខ្លួនប្រានធំក្លិនស្រាណាបាទលោកជាកូនបាទទី5ក្នុងចំណោមបងប្អូន10នាក់បាទមានប្រុស5ស្រី5បាទបងប្អូនរបស់គាត់ហ្នឹងបាទមានឪពុកឈ្មោះបាទមៃហឹមបាទបាទអាយុ90ឆ្នាំបាទបានម្ដាយបាទម្ដាយស្លាប់បាត់ហើយបាទកាលពីនៅក្មេងបាទលោករៀនសូត្របានតិចតួចណាស់បាទមិនចប់ថ្នាក់បឋមសិក្សាផងបាទក៏ឈប់រៀនទៅបាទដោយនៅផ្ទះបាទជួយធ្វើការស្រែចម្ការជំនួសដៃជើងឪពុកម្ដាយបាទលោកបញ្ជាក់ថានៅក្នុងបាទមួយជាតិនេះបាទលោកធ្លាប់មានប្រពន្ធចំនួន2នាក់បាទដែលកាលពីកំឡោះបាទអាយុ20ហ្នឹងឪពុកម្ដាយបានស្ដីបាទដណ្ដឹងនារីបាទឈ្មោះថាច័ន្ទរៀមបាទធ្វើជាគូគាត់ទ្រនាប់ជីវិតបាទបន្ទាប់មកឲ្យបាទប៉ុន្តែបាទគួរស្ដាយបាទបន្ទាប់ពីបាទសាងស្នេហ៍ជាមួយគ្នារយៈពេល20ឆ្នាំបាទបង្កើតបានកូនបាទស្រីបាទម្នាក់បាទជាចំណងនិស័យបាទប្តីប្រពន្ធរបស់លោកក៏បែកបាក់គ្នាទៅព្រោះបាទរស់នៅមិនចុះសម្រុងនឹងគ្នាបាទអញ្ចឹងគាត់បានបែកបាក់ជាមួយប្រពន្ធមួយដោយរស់នៅរយៈពេល20ឆ្នាំមកបាទអញ្ចឹងគាត់អាយុ40ម៉មបាទបាទលោកបាទមៃហមបន្តឲ្យដឹងថាក្រោយពីបាទធ្លាក់ខ្លួនជាបរិះពោះម៉ាយបាទអត់យូជូមាត់បាទអស់រយៈពេល2ឆ្នាំមកបាទលោកបានជួបស្នេហ៍ជាមួយនឹងប្រពន្ធទី2បាទមានឈ្មោះថាយឹមទូចបាទបាទនេះយឹមទូចហ្នឹងហូបយើងស្អាតបាទសាច់សអញ្ចឹងបាទបាទបាទប្អូនអាយុប្អូនលោកបាទ2ឆ្នាំបាទជាស្រីក្រមុំបាទអូអញ្ចឹងបានន័យថាលោកយឹមទូចនឹងលោកបាមៃហមនឹងបាគាត់អាយុ42ណាហើយប្អូនឲ្យប្រពន្ធក្រោយនេះអាយុ40អីមិនបា
បាទជាស្រីក្រមុំបានជាស្រីក្រមុំទៀតអញ្ចឹងសំនាងលោកហីបានស្រីក្រមុំបាទនៅពេលជួបបាទបាទជួបប្រសពគ្នាដំបងបាទប្តីប្រពន្ធបាទស្រឡាញ់គ្នាណាស់បាទដូចសមោចនឹងស្គាល់បាទមិនព្រមបាទបាទមិនដែលបាទមានបាទចិត្តក្បត់ផិតក្បត់នឹងលួចមានបង្កាត់ភ្លើងស្នេហ៍ត្រីកោនជាមួយនឹងអ្នកទី3ឡើយបាទដែលកាលនោះបាទប្រពន្ធលោកបាទស័កសមជាប្រពន្ធដែលបាទដែលមានលក្ខណៈសម្បត្តិល្អនិងមានបាទនឹងបាទម្ដាយល្អធ្វើឲ្យបាទលោកមានចិត្តបាទស្រឡាញ់នាងបាទពេញបេះដូងតែម្ដងបាទនឹងតែងបាទបំពេញតួនាទីជាប្តីល្អនិងឪពុកល្អដោយខំប្រឹងប្រែងធ្វើការរកប្រាក់មិនឲ្យប្រពន្ធកូនបាទពិបាករឿងអត់បាយក្រហាយទឹកបាទម្ដងណាឡើយបាទរីឯរឿងការងារបាទយកប្រលប់បាទប្តីប្រពន្ធបាទតែងតែជួយគ្នាបាទជោគជែវបាទគ្នាមិនដែលមិនខ្វះបាទមិនខ្វះខាតម្ដងណាឡើយបាទរហូតធ្វើឲ្យបាទប្រពន្ធបាទពោះធំបង្កើតបានកូនជាបន្តបន្ទាប់សរុបទាំងអស់បាទចំនួន5នាក់បាទគឺប្រុស3ស្រី2បាទជាត្រួយជាត្រួយជីវិតបាទគឺប្រពន្ធមុននឹងគាត់បានកូនម្នាក់បាទប្រពន្ធក្រោយនឹងគាត់បានកូន5នាក់ទៀតអញ្ចឹងណាបាទបាទលោកមីហមបាទបរោះជាប្តីបាទរូបនេះរំលឹកទាំងទឹកមុខបាទស្រពោបប្រពន្ធថាកាលពីបាទប៉ុន្មានឆ្នាំមុនបាទស្រាប់តែប្រពន្ធរបស់ប្រពន្ធដ៏ល្អរបស់លោកនៅផ្ទះបាទស្រួលស្រួលពេកបាទអត់ការងារធ្វើក៏បានទៅលួចបាទលេងល្បែងស៊ីសងបាទពេលប្តីមិននៅផ្ទះបាទចាយអស់បាទប្រាក់រហូតបាទអស់គូតខោបាទមិនត្រឹមតែប៉ុណ្ណោះថែមទាំងបាទថ្លាមានថ្លាមធំបាទហ៊ានដើរខ្ចីលុយបាទអ្នកស្រុកនឹងយកប្លង់ដីទៅបញ្ចាំខ្ចីលុយធនាគារអស់ពាន់បាទជាច្រើនពាន់ដុល្លារដោយមិនប្រាប់ម្ដាយមិនប្រាប់ប្ដីឲ្យដឹងមួយម៉ាត់ឡើយបាទលុះពេលជំពាក់បំណុលគេវ៉ាន់កបាទម្ចាស់បំណុលមកទារបាទគ្រប់បាទជុំទឹះណាបាទទៅបានទៅលោកដឹងរឿងបាទប៉ុន្តែហួសពេលបាត់ទៅហើយបានត្រឹមតែអង្គុយគក់ទ្រូងហួសចិត្តបាទប៉ុណ្ណោះតែយ៉ាងណាបាទលោកមិនបានស្ដីបន្ទោសឲ្យប្រពន្ធបាទឬក៏នាំឲ្យប្រពន្ធពិបាកចិត្តបាទគិតខ្លីធ្វើអត្តឃាតឬក៏ខ្លាចកូនបាទខ្លាចកូននឹងកំព្រាម្ដាយបាទអញ្ចឹងគាត់ដឹងរឿងហើយមិនបានបន្ទោសប្រពន្ធទេបាទបាទពេលនោះបាទលោកបានខិតខំបាទបង្ខំចិត្តបាទបង្ខំចិត្តលោកដីបាទអស់ពីខ្លួនដើម្បីយកប្រាក់បាទទៅសងបំណុលដែលប្រពន្ធបាទជំពាក់គេបាទលោកមីហមបានរំលឹកទៀតថាបាទទោះបាទដីទោះស្រែចំការបាទរកបាទទោះអស់បាទដីស្រែចំការបាទកែអកបាទក៏លោកបាទមិនស្ដាយឡើយបាទសំខាន់ឲ្យតែបាទប្រពន្ធភ្ញាក់ខ្លួនបាទចេះកែខ្លួនដើរឈប់ដើរទៅផ្លូវខុសទៀតបានហើយបាទចំណែករឿងបញ្ហាក្រពះបាទរកក៏ពះរកស៊ីបាទគឺទទួលទានចាំបាទគឺចាប់ផ្ដើមសាជាថ្មីក៏មិនតន់ហួសពេលដែរតែដឹងអីបាទប្រពន្ធលោកឆ្កែកតួយឃ្វៀនបាទនៅតែឃ្វៀនបាទមានព្រាយបាទលបែងកាត់ក្បាលដដែលបាទអញ្ចឹងគឺឆ្កែឃ្វៀននៅតែឃ្វៀនបាទគឺទោះគាត់នៅទៅដល់ទីណាទោះគាត់យ៉ាងម៉េចក៏នៅតែលេងណាបាទពលគឺឲ្យតែបាទចេញទៅបាទស៊ីឈ្នួលជួលពាត់គេបាត់បាទអញ្ចឹង
នាងតែងតែទៅអង្គុយលេងល្បែងតាមក្រោយប្តីដែរមិនត្រឹមតែបាទប៉ុណ្ណោះថែមទាំងបាទចិត្តបាទផិតក្បត់ប្តីបាទលួចបង្កើតភ្លើងស្នេហ៍ត្រីកោណជាមួយបរោះឈ្មោលបាទបរោះបាទក្នុងវងល្បែងជាមួយគ្នាយ៉ាងត្រីត្រអាលដោយនាំគ្នាបាទសេពសន្តិវៈរាប់មិនអស់ដែលប្តីបាទបាទដែលប្តីសហាយរបស់ប្រពន្ធជើងល្អនេះបាទលោកសូមមិនប្រាប់ឈ្មោះឡើយបាទព្រោះមិនចង់បាទនាំរឿងឲ្យកាន់តែវែងឆ្ងាយតទៅទៀតបាទលុះបាទពេលរឿងស្រូវបាទស្នែផិតផិតក្បត់នេះត្រូវបានបែកធ្លាយបាទប្រពន្ធដើមប្រពន្ធជើងល្អនេះនឹងប្រុសបាទសហាយបានពង្រត់គ្នាទៅបាត់ច្រមោលបានជើងគាត់បានលួចលាក់មានផិតក្បត់ប្តីណាបានទៅមានប្តីមានប្រុសទៀតតែដែលជាប្រុសនោះជាអ្នកលេងល្បែងជាមួយនាងទៀតបាទបានលោកមៃហមរំលឹកទាំងអ៊ូលដើមកទៀតថាប្រពន្ធមិនត្រឹមតែផិតប្តីប៉ុណ្ណោះទេបានថែមទាំងប្រែចិត្តការចាហៅខុសខើទៅទៀតដោយយកកូនស្រី2បាទពីរនាក់ទៅបញ្ចាំគេនៅខេត្តកោះចេះបាទអូដល់កយកលុយស៊ីចាយជាមួយប្រុសបាទសហាយនឹងយ៉ាងសប្បាយរីករាយបាទលើកំណត់ទុកប្តីធ្វើឲ្យប្តីឈឺចិត្តបាទស្អិតទ្រូងពើតផ្សាបាទយកស្រាធ្វើជាមិត្តបាទយល់ចិត្តផឹកបាទដើម្បីបំបត្តិទុកប្រពន្ធបាទរត់ចោលនឹងទៅមានប្រុសថ្មីនឹងបាទអញ្ចឹងសហាយមែនតែនបាទគាត់យកកូនស្រីគាត់ពីរនាក់ទៅប្រចាំគេទៀតបាទបាទអ្នកអ៊ំបាទអ្នកស្រីអ៊ំដើងបាទបាទអាយុ49ឆ្នាំបាទនឹងលោកបាភីបាទគឺលោកភីវឿនបាទអាយុ56ឆ្នាំជាបងបានឲ្យដឹងបាទស្របគ្នាថាគាត់មានចិត្តអាណិតបាទប្អូនប្រុសណាស់ដែលយកប្រពន្ធប៉ះចំស្រីផិតប្តីបាទបែបនេះចាប់តាំងពីប្អូនបាទថ្លៃជើងល្អនោះបាទអញ្ចឹងបរោះលេងល្បែងជឿទៅប្អូនថ្លៃទៀតអោបងវិចមករត់តាមអប្អូនថ្លៃជើងល្អនឹងគឺសម្ដានលនារីម្នាក់នឹងលីដែលលេងល្បែងនឹងដែររត់ទៅតាមប្តីក្រោយនឹងបាទតាមប្រុសបាទសហាយទៅបាទប្អូនប្រុសរបស់គាត់បាទគឺជាប្តីនឹងបាទតូចចិត្តបាទខូចឆ្លាមណាស់បាទតូចចិត្តតូចឆ្លាមបាទណាស់មួយថ្ងៃមួយថ្ងៃឃើញតែការដបស្រាបាទផឹកដើម្បីបំបត្តិបាទទុកស្នេហ៍បាទផ្លេចបាយផ្លេចទឹកបាទស្ទើរតែខ្លាចជាមនុស្សវិកលចរិតទៅហើយទោះបីជាប្អូនប្រុសបាទជាបងប្អូនខិតខំបាទព្យាយាមបញ្យល់យ៉ាងណាក៏ដោយអត់ប្រយោជន៍ដែរបាទពួកគេបាទហួសចិត្តនឹងបាទប្អូនថ្លៃស្រីនោះណាស់បាទមិនដឹងថាលប់ខួរអីទេបាទបានជាបែកកំណត់ទៅលេងបាយស៊ីសងចាញ់អស់គូខោបាទបំផ្លាញអស់ដីស្រែបាទគេអកជាងមួយហិតាបាទលេងហើយចុងក្រោយបាទក៏បាទក្បត់ប្តីបាទពងរត់ប្រុសស្នែបាទឲ្យហើយអាក្រក់ជាងសត្វទៅទៀតបាទនោះគឺហ៊ានបាទយកកូនទៅដាក់បញ្ចាំឲ្យគេទៀតបាទតែក្រោយមកបាទក្មួយអភ័ព្វត្រូវបានបាទប្អូនប្រុសបាទប្រមូលលុយបាទគ្នាយកទៅបាទលួសបាទយកត្រឡប់មកផ្ទះវិញបាទគឺជួញដូរមនុស្សហ្នឹងណាបាទនេះគឺលោកបាភីវឿនបាទលោកបាទ
ហ៊ួនសៅបាទអាយុ58ឆ្នាំបាទជាអ្នកចិត្តខាងបាទអនឹងថាប្រពន្ធរបស់លោកបាទមីហមហ្នឹងជាអ្នកញៀនល្បែងស៊ីសងបាទបំផ្លាញអស់បាទទ្រព្យសម្បត្តិឲ្យរលាយបាទខ្សល់អស់បាទហើយចុងក្រោយបាទក្បាត់ប្តីបាទក្បាត់ចិត្តប្តីទៅលួចមានប្រុសឈ្មោះបាទរួចបាទចុះចេញពីប្តីនិងកូនគ្មានសំណោះបាទទុកឲ្យលោកហមនឹងបាទគឺឈឺចិត្តបាទស្អិតទ្រូងជាពន់ពេកបាទមួយថ្ងៃមួយថ្ងៃបាទឃើញតែដេកបាទអប់ដបស្រាបាទស្រវឹងបាទទាំងបាទស្រវឹងមិនស្វាងបាទស្វាងអីបាទស្វាងដាក់ទៀតស្វាងថែមទៀតបានអីស្វាងអញ្ចឹងណាបាទបារីអែអ្នកស្រុកមួយចំនួនទៀតបានសម្ដែងទឹកចិត្តអណិតអាសូរបាទលោកមៃហមណាស់ដែលយកប្រពន្ធបាទមួយបាទជូកស្រីញៀនលបាយបាទស៊ីសងនិងផាត់ប្តីនឹងផាត់ក្បាត់បាទពេលនេះបាទលោកបាទលោកមានសល់អ្វីក្រៅពីសម្បកខ្លួនទៅទេទេបាទព្រោះទ្រព្យសម្បត្តិទាំងអំបានមានបាទត្រូវប្រពន្ធជើងល្អបំផ្លាញអស់គ្មានសល់តែទោះជាយ៉ាងណាលោកហមមិនត្រូវអស់សង្ឃឹមនឹងបាទជីវិតទេបាទត្រូវតាំងចិត្តឲ្យរឹងមាំបាទមិនត្រូវដេកដួលឱបដបស្រាយកដបស្រានោះមកដោះស្រាយបញ្ហាឡើយកាន់តែធ្វើបាបខ្លួនឯងទៅវិញទេជំរុញនឹងការលើកឡើងខាងលើបាទអ្នកយកព័ត៌មានបាទយើងមិនអាចតាក់ទងបាទនាងញឹមទូចអាយុ38ឆ្នាំជាបាទជាប្រពន្ធសូមការបកស្រាយបានទេបាទតែដឹងនឹងរងចាំបាទនាងបាទប្រតិកម្មជានិច្ចបាទអញ្ចឹងគឺដឹងតែម្ខាងខាងប្តីទេហើយនឹងសាច់ញាតិទេរីឯនាងគាត់មិនទាន់បានតាក់ទងគាត់មិនបានទេបាទគឺបើសិនជានាងមិនបានធ្វើមែនបាទសូមនេះមកបាទគឺតបមកវិញមកបាទគឺខាងព័ត៌មានអង្គរធំនឹងគាត់នឹងចុះផ្សាយកែសម្រួលឡើងវិញណាបាទតែដោយសារតែតាក់ទងមិនបានក៏អញ្ចឹងទៅបាទគឺលោកចាស់លោកគាត់ថាបាទកុំយកស្រីមីម៉ាយបាទកុំយកស្រីប្តីលែងហើយនឹងកំមុំសើកែហើយនឹងមួយទៀតអីគេផ្លេចហើយដូចជា3ប្រភេទបាទគឺគាត់ឲ្យយកប្រពន្ធមីម៉ាយប្តីលែងកំមុំសើកែហើយនឹងមួយទៀតគាត់ដឹងអីផ្លេចហើយមួយទៀតណាបាទអញ្ចឹងគឺនារីម្នាក់នឹងថ្មីត្បិតតែកមុំមែនតែគាត់ខ្លាចជាកមុំសើកាយឃើញទេអញ្ចឹងបែករឿងទៅមានលេងល្បែងលេងអីអូខេអរគុណសម្រាប់ការតាមដានទស្សនាហើយទោះជាយ៉ាងណាបាទក៏រក្សាសិទ្ធបាទនាងនឹងអាចមិនខុសបើសិនបាទនាងមកបកស្រាយឬក៏នាងមកសារភាពអានឹងយើងច្បាស់ថានាងពិតជាខុសមែនតែនេះនាងអត់ទាន់សារភាពទេអញ្ចឹងឲ្យដឹងថារឿងនឹងវា 100% ថានាងខុសទាំងស្រុងនោះដែរបាទតោះនាងសារភាពថាខ្ញុំពិតជាធ្វើពិតមែនអាហ្នឹងអូខេអូខេអរគុណសម្រាប់ការតាមដានទស្សនាហើយសូមអភ័យទោសបាទរាល់ការកំហុសកើតឡើងដោយអចេតនាណាមួយបាទហើយប៉ះពាល់ដល់អារម្មណ៍មិត្តយើងទាំងអស់គ្នាដែលកំពុងស្ដាប់ហ្នឹងអូខេអរគុណបាទជួបគ្នាវីដេអូក្រោយបាទបាយ